វិជ្ជាវិទ្យាការប៉ុរមីនតាក់ទងទៅនឹងការព្យាបាលដោយចលនានៅក្នុងឱកាសនៃការបတ်នៅសន្និបាតជាតិព្យាបាលដោយចលនាមន្ត្រីជាន់ខ្ពស់នៅក្នុងក្រសួងសង្គមការិច្ចអតីតយុត្តជននិងយុវនេតិសំពទាបានជំរុញដល់គ្រូពេទ្យក៏ដូចជាអ្នកជំនាញព្យាបាលដោយចលនាគឺសូមធ្វើការព្យាបាលដល់អ្នកជំងឺនិងជនមានពិការភាពនោះឲ្យកាន់តែមានប្រសិទ្ធភាពបន្ថែមទៀត អាយ៉ិតដាំមុំបន្ថនរដ្ឋលេខាធិការក្រសួងសង្គមការិច្ចអតីតយុធជននិងយុវនីតិសម្បទាបានផ្ដារផ្ដាំដល់គ្រូពេទ្យព្យាបាលដោយចលនានិងអ្នកជំនាញទាំងអស់ដែលទទួលបានជំនះដឹងថ្មីៗពីសន្និបាតសូមយកជំនះដឹងនិងបົດពិសារទៅអនុវត្តនិងបម្រើដល់ស្ថាប័នរៀនរៀងខ្លួនជាពិសេសជួយផ្ដល់ការព្យាបាលដ៏មានប្រសិទ្ធភាពនិងសុវត្ថិភាពជូនដល់អ្នកជំងឺនិងជនមានពិការភាព ការថ្លែងរបស់អាយ្យកោដំមុំប៊ុនធនយ៉ាងដូចនេះគឺត្រូវបានធ្វើឡើងនៅក្នុងឱកាសនៃពិធីបတ်សន្និបាតជាតិព្យាបាលដោយចលនាលើកទី22កាលពីរសៀលថ្ងៃទី8ខែធ្នូឆ្នាំ2023នៅសាលប្រជុំនៃមន្ទីរពេទ្យកុមារជាតិរាជធានីភ្នំពេញអាយ្យកោបានបន្តថារាជរដ្ឋាភិបាលកម្ពុជាក្រមកដឹកនួមប្រកបដោយកិត្តិបណ្ឌិតរបស់សម្ដេចអគ្គ មហាសេនាបតីដីតូចហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីក៏ជាសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីបច្ចុប្បន្នបានយកចិត្តទុកដាក់រៀបចំយុទ្ធសាស្ត្របัญចកោណដំណាក់កាលទី1ដើម្បីកំណើនការងារសមត្ថភាពប្រសិទ្ធភាពនិងចេរភាពសម្ដៅកសាងមូលដ្ឋានគ្រឹះច្បាស់ចំពោះទៅសម្រាប់បាននៅចក្ខុវិស័យកម្ពុជាឆ្នាំ2050ជាប្រទេសមានចំណូលខ្ពស់ អត្មាបានតតថាក្រសួងសង្គមការកិច្ចអតីតយុត្តជននិងយុវនីតិសម្បទាបានធ្វើការជាមួយនឹងសមាគមអ្នកព្យាបាលដោចលនាកម្ពុជាគណៈកម្មាធិការអន្តរជាតិនៃកាកបាទក្រហមអង្គការសុខភាពពិភពលោកនិងក្រសួងសុខាភិបាលបានអនុម័តលើបដិឋានជាតិ នៅគណៈ වෘ ត្យវិជ្ជាជីវៈព្យាបាលដោចលនាកាលពីថ្ងៃទី17ខែធ្នូឆ្នាំ2018នឹងបានដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅបតដ្ឋានជាតិនេះកាលពីថ្ងៃទី30ខែកក្កដាឆ្នាំ2019ក្រសួងក៏បានចាត់ឲ្យមានមន្ត្រីបង្គោលទទួលបន្តការងារចុះតាមដាននិងវាតម្លាយល Ự ការប្រតិបត្តិបតដ្ឋានជាតិនៅគណៈ වෘ ត្យវិជ្ជាជីវៈព្យាបាលដោចលនានៅតាមមណ្ឌលស្តារលទ្ធភាពពលកម្មនានារបស់ក្រសួងផងដែរ រ <mí> ាជរដ្ឋាភិបាលតាមរយៈក្រសួងសង្គមគិច្ចអតីតអយុធជននិងយុវនីតិសម្បទានិងអគ្គលេខាធិការក្រមប្រឹក្សាពិបាលក៏កំពុងបង្កើតផែនការយុទ្ធសាស្ត្រជាតិស្ដីពីពិការភាពរយៈពេល5ឆ្នាំគឺពីឆ្នាំ2024ដល់ឆ្នាំ2028ដែលជាមូលដ្ឋានគ្រឹះនឹងជាឆ្អឹងខ្នងដ៏សំខាន់មួយទៀតដែលมันអាចខ្វះបានសម្រាប់ពិការភាព សកម្មភាពទាំងអស់នេះបញ្ជាក់យ៉ាងច្បាស់អំពីការយកចិត្តទុកដាក់របស់រាជរដ្ឋាភិបាលលើវិស័យស្ដារលទ្ធភាពពលកម្មនិងសុខភាពតាមរយៈជំនាញវិទ្យាសាស្ត្រព្យាបាលដោយចលនា